គ្រូបន្តដំណើរពិសោធន៍មួយទៀតអាមុនមិញយើងពិសោធន៍សាំងរួចហើយណា រួច តោះអ្នកណាទាំងអស់គ្នាឥឡូវចូលពិសោធន៍សាំងនិងម៉ាស៊ូតឥឡូវយើងចូលប្រេងឆាម្ដងណាប្រេងឆាអញ្ចឹងប្រេងឆាលោកគ្រូបើទឹកដាក់នៅក្នុងម៉ានអូម៉ែរបស់គ្រូដាក់នៅក្នុងម៉ានអូម៉ែរបស់គ្រូមួយសិនដាក់មើលណាឥឡូវតាមរយៈម៉ាក់មៀតទឹកយើងស្គាល់ម៉ាក់មៀតរបស់វាស្រាប់យើងទៅរកម៉ាក់មៀតអាសារធាតុរាវផ្សេងទៀតដែលមិន polaire នឹងវាដែលមិន polaire នឹងវាឃើញណាដាក់ចឹងឥឡូវយើងមើលវត្ថុរាវរបស់យើងគឺកម្ពស់ស្មើគ្នាវត្ថុរាវតែមួយហ្នឹងណាឥឡូវយើងចូលពិសោធន៍ទៅលើប្រេងឆាមែនអត់ឥឡូវប្រេងឆានេះឥឡូវប្រេងឆាប្រុសប្រុសវាហៅខ្លាញ់ណាគ្រូហៅប្រេងឆានេះគ្រូប្រុសដែរប៉ុន្តែគ្រូហៅប្រេងឆាកុំឲ្យប្រើខ្លាញ់ដូចវានេះមេគេប្រើខ្លាញ់គឺគ្រូអត់ប្រើខ្លាញ់ទេគ្រូប្រើប្រេងឆាមកឥឡូវមើលដាក់ខាងណាខាងស្ដាំក៏បានខាងឆ្វេងក៏បានដែរបងណា ណា ឥឡូវថាលោកដាក់ខាងឆ្វេងដៃទាំងអស់គ្នាចឹងអានេះប្រេងឆាចឹងប្រេងឆាទៅហើយណាអប្រេងឆាចូលហើយប្រេងឆាទឹកឃើញភ្នែកទៀតហើយគាត់ថាមើលឃើញឲ្យទាន់គឺឃើញភ្នែកទៀតហើយបាទអញ្ចឹងប្រេងឆាលោកដាក់បញ្ចូលរួចហើយអញ្ចឹងមើលសារធាតុរាវទាំងពីរហ្នឹងម៉ាក់មៀតខុសគ្នាម៉ាក់មៀតខុសគ្នាគឺកម្ពស់ម៉ាក់មៀតខុសគ្នាគឺកម្ពស់មិនស្មើគ្នាទេមែនទេម៉ាក់មៀតខុសគ្នាកម្ពស់មិនស្មើគ្នាទេអញ្ចឹងឥឡូវគ្រូសួរមួយវត្ថុរាវដែលមានកម្ពស់ខ្ពស់ជាងទឹកតើវត្ថុរាវនោះមានម៉ាក់មៀតធំជាងទឹកក៏តូចជាងទឹកតូចជាងតូចជាងត្រឹមត្រូវតូចជាងគឺវាស្រាលមែនអត់ម៉ាក់មានតូចជាងគឺវាស្រាលបាទឥឡូវអ្នកមើលអ្នកនៅចិត្តចិត្តនេះគាត់ដែរមើលឃើញមានផ្ទៃញែកទេ ឃើញ ឃើញផ្ទៃញែកត្រង់មេដៃគ្រូនឹងផ្ទៃញែកទេណា OK តោះឥឡូវអ្នកវាស់កូនចាប់ដើមបាទអ្នកវាស់ចាប់ដើមយើងគ្រូដាក់ប៉ុណ្ណេះទៅនេះមកពីអ្នកវាស់លឿនមកលឿនឡើងតា0ដាក់ចុច0ទៅ ដាក់ខិត អូដោយសារវាវែងជាងវាស់តកូនយកកញ្ចក់ដៃចុចឲ្យជាប់ទៅវាស់បន្តគេដាក់ត្រឹម0ដែរទៅដាក់ត្រឹម0ដាក់ឲ្យទៅមេដៃអញ្ចឹងក៏បានដែរកាជួយមើលគ្នាប្រហែលមិញបន្ទាត់នេះ30 30ថែមមនុស្ស10 កន្លះ 10កន្លះ ដូចលើកន្លះឯង 5 10.6ឯង 10.6 6ណា OK 10.6បូកនឹង30 40.6ទៅ 46 ហាក់របស់អីគេមិញប្រេងឆាឧបបាក់លាក់ម្ដងទៀតបាទ ស្មើ40 40.6តែវាស់ទឹកប្របងវាស់ពីត្រឹមភ្នែមិញទៅ 30ម៉ែត្រ វាស់ពីត្រឹមភ្នែខ្លាញ់មិញទៅវាស់ពី0ឲ្យស្មើគ្នាអូថែមទៀតវាស់តទៀតបងវាស់តទៀតប្រហែល30បូកនឹង7ទៀត 37 37 37សង់ទី ម៉ែ សង់ទីម៉ែត្រ ហាស់1ស្មើ37 OK 51ខាងទឹកគឺ37សង់ទីសង់ទីម៉ែត្រតើអញ្ចឹងយើងប្រើទំនាក់ទំនងតាមទំនាក់ទំនងយើងមកទេ តាមទំនាក់ តាមទំនាក់ទំនងយើងមកតាមទំនាក់ទំនងរ1រ2ហាក់2ក៏បានដែររ2ហាក់2នេះរ2ហាក់2រ2ហាក់2បាទស្មើរ1ហាក់1ចុះនាំឲ្យរ2រុញហាក់ទៅខាងនោះបាទចែកណាបាទរ1ហាក់1លើហាក់2មកជួលេខចូលរ1យើងស្មើនឹងបានកូនរ1 ជំនួសលេខចូលមកបាច់ មក អឺអ្នកទាំងអស់ទៀតបាច់បែកក៏បានដែរបាច់បែកក៏បានដែរសង់ទីម៉ែត្រលើសង់ទីម៉ែត្រក្រោមអញ្ចឹងរោ2តា02សិនមករោ2ឯងរោ2ស្មើសញ្ញាពភាមុនមកឲ្យស្អាតមុនហើយគឺសេពភានៅក្រោមឯណាសញ្ញាស្មើទៅណាតាតែអីបាទរោ1 1000គុណនឹង51ប្រមាណ37ចែកនឹង40.6បាទអូននេះចែក ស្មើ911 បាទ911 ចុច33 ចុច33គីឡូក្រាមបាទត្រង់ត្រូវអញ្ចឹងបាទអញ្ចឹងយើងមើលគីឡូក្រាមក្នុង1ម៉ែត្រទី ក្នុងម៉ែត្រ ទៀតគីឡូក្រាមក្នុង1ម៉ែត្រទីតើគីឡូក្រាមក្នុង1ម៉ែត្រទីបាទអរគុណឥឡូវយើងមើលវាអត់សូវខ្ពស់ជាងទឹកប្រមាណទេមែនទេមែនអត់វាអត់សូវខ្ពស់ជាងទឹកប្រមាណទេគឺវាខុសគ្នាបន្តិចហើយម៉ាក់មៀបរបស់វាក៏មិនដែរបង900ចិត្តបាន1000មែនអត់បើ1000គឺវាស្មើគ្នាប៉ុន្តែនេះវាខ្វះនេះវាស្មើគ្នាតោះអរគុណយល់ទេប៉ុណ្ណឹងបាទចុះឥឡូវមកសុទ្ធទៅមកសូត្រគេហៅមកសូត្រទៅរៀនធ្វើខ្លួនឯងបានអត់ហើយមានទៅយោនេះមកមានគ្នាពីរនាក់ម្នាក់វម្នាក់អីមករួចហើយណាអូខេបាទឥឡូវចាំចាប់ពីលោកគ្រូធ្វើក្រុមណាឲ្យមកធ្វើមកសូត្រមកធ្វើបានឃើញមកមានស្មើនឹងប្រមាណតោះអរគុណតោះចូល។